គូនេះជាគូដែលគេថាចង់ឲ្យជួបគ្នាមែនទែនណារូបរាងក៏ប្រហែលគ្នាកពស់ក៏មើលទៅដូចគ្នាហើយអឺអូម៉ាមកប្រកួតនៅខ្មែរដំបូងបំផុតគឺគាត់ប្រើកែងពុតដៃគូគាត់មើលទៅយ៉ាងណាដែរជួបគាត់ណាបាទសួស្ដីបងហើយបាទតាមតាបញ្ចប់ភារកិច្ចមកវិធីផ្ទះនេះបាទគាត់តែក្រុមបលីផ្ទះហើយអឺហើយទៅធ្វើនៅណានៅស្រុកបងស្រុកកំណើតនៅកំពង់ធំបាទអឺធ្វើធំឲ្យទូចមើលទៅអឺមិនតូចហើយក៏មិនធំទេអាមកមកគ្រួសារណាបាទអឺសប្ដានេះត្រូវចេញទៅបារាំងឬអីបាទសប្ដានេះថ្ងៃទី25នេះចេញទៅបារាំងទៅជួបអូម៉ាត្រូវបាទគូនេះជាគូដែលគេថាចង់ឲ្យជួបគ្នាមែនទែនណារូបរាងក៏ប្រហែលគ្នាកពស់ក៏មើលទៅដូចគ្នាហើយអូម៉ាមកប្រកួតនៅខ្មែរដំបូងបំផុតគឺគាត់ប្រើកែងពុតដៃគូគាត់មើលទៅយ៉ាងណាដែរជួបគាត់ណាមើលទៅអាចថាបាក់តាមតាំងបងព្រោះតែក៏អូម៉ានេះគឺជាកីឡាករមួយដែរល្អគ្រប់រឿងហើយថាអើដំបងលើតែចោចាគ្នាអត់ត្រូវគីឡូទេបាទមកតែអឺដោយសារអីអឺដោយសារតែគាត់វាយ69យើងពាក72 73មកតែអញ្ចឹងយើងធ្វើគីឡូមកដល់69យកកើតហើយខ្ញុំយក72 73អញ្ចឹងប៉ុន្តែមើលគឺគាត់ដូចជាធំដែរមែននេះប៉ុន្តែគាត់ចង់វាយគីឡូតូចជាងខ្ញុំអត់ដឹងថាគីឡូស៊ីមគាត់ប្រហែលឬតាមបងបងសាប់បងនេះថាតែតោមកនេះគីឡូស៊ីមរបស់គាត់មានក្រោមពី77ទៅ78តែខ្ញុំស្គាល់គាត់ស្បែកធ្វើបានមកធ្វើមកធ្វើគីឡូតូចអូខេតែខ្ញុំទៅអឺមើលទៅបរំផ្លែអីគាត់ជាងគេទេនិយាយរួមទៅអាវុធគាត់គឺល្អគ្រប់គ្រឿងចឹងយើងក៏ដឹងថាប្រយ័ត្នគ្រប់គ្រឿងតែអឺវាយដែរទៅវាយនៅក្រៅប្រទេសហ្នឹងអឺធ្លាប់ទៅហុងកុងបងទៅប៉ៃអឺរ៉ុបនេះគឺអូទៅម្ដងយកខ្សែវ៉ាត់មកហ្នឹងបាទហើយលឿងនេះទៅយកខ្សែវ៉ាត់ទៀតឬអីតែមើលចេះស្ដាយបងលទ្ធភាពយើងមានយើងយកអូខេហើយអាសប្ដាហ៍មុនអត់ប្រកួតទេមែននេះសប្ដាហ៍មុនគឺអត់ប្រកួតទេអត់ទេត្រៀមខ្លួនទៅបារាំងអាទៅបារាំងវាយថ្ងៃណាប្រាប់បងប្អូនយើងទីនោះទៅបារាំងគឺខ្ញុំចង់ទៅថ្ងៃទី25ប្រកួតថ្ងៃទី2ខែ6អូហើយឃើញ poster ដូចជា2នៅក្នុងឬក៏គេខ្លះគេប្រកួត2លើកអញ្ចឹងណាសម្រាប់វាយប្រកួត2លើកដែរខ្ញុំប្រកួតតែ1លើកទេបងអូ1លើកមកវិញតែម្ដងអឺកពស់ដែរគេថាពិបាកខ្លាំងហើយសម្រាប់ការប្រកួតជួបដៃគូមើលទៅដូចសឹងតែខ្ពស់ជាងលវាយទៀតណាអឺពិបាកបងខ្ញុំធ្លាប់ប្រកួតជាមួយអ្នកខ្ពស់ជាងខ្ញុំអញ្ចឹងពិបាកវាយមិនក៏ដូចជាបេនតូណាខ្ពស់ជាងខ្ញុំបាក់វាយគាត់អូតែបេនតូតែមិនអីទេយើងធ្លាប់ជួបអ្នកខ្ពស់វាច្រើនមកតែសម្រាប់ការទៅក្រៅប្រទេសមានផលវិបាកបែបណាដែរសម្រាប់បងសម្រាប់ខ្ញុំគឺផលវិបាកគឺអាកាសធាតុត្រជាក់ការធ្វើជាវិបាកនឹងធ្វើកឡូអូយើងកឡូស៊ីន78យើងវាយ72ដូចនេះក៏នៅក្នុងខ្មែរក្តៅផងយើង72យើងធ្វើឡើងដូចគ្នាតែអ្នកខ្លះគាត់ធ្វើបានច្រើនណាតែសុខភាពគាត់អត់អីប៉ុន្តែដោយសារអាចថាដោយសារសុខភាពរបស់ឯងពេលធ្វើច្រើនទៅយើងអស់ខ្លាំងមកខ្ញុំទៅធ្វើច្រើនខ្ញុំវិលមុខវិលមុខមករត់វល់មុខអនិតមុខខាងដួលហើយចង់ឈប់តែអត់ហ៊ានឲ្យខ្វាត់ទៅខ្លាំងទៅវាដួលហ្នឹងហើយអានេះអាចជាមូលហេតុមួយដែរដែលពេលដែលគ្រប់ការប្រកួតរបស់លវាយចូលវាយគេលឿនហើយឆាប់អស់ខ្លួនឯងហើយនេះអាចមូលហេតុធំណាស់វាជាយើងមិនដឹងថាខ្ញុំវាយខ្ញុំមិនសូវចេះលាក់កម្លាំងដល់វាយគឺអស់ពីខ្លួនហ្នឹងបងអញ្ចឹងវាយ
គេត្រូវប្រើអីមកបែរគេខុសនឹងអស់កម្លាំងចាស់ហ្នឹងអាពេលខុសមានថាយើងខំទប់ខ្លួនវិញអស់កម្លាំងជាងអាវាយត្រូវតែបែរគេខុសជំមូលក្បាលច្រឡំចាប់មុខខ្លួនឯងអានេះយើងប្រើកម្លាំងអស់ពេកបាទអស់អស់នៅពេលហ្នឹងអាចចាយកម្លាំងច្រើនអូខេហើយការទៅបរាំងលើនេះមានអីយេតិកានបងប្អូនគិតថាសង្ឃឹមបាន200ថានឹងយកខ្សែវត្តមកវិញបានសម្រាប់ខ្ញុំគឺថ្ងៃទៅប្រកួតនៅបរាំងនេះខ្ញុំតាំងប្រាញ់ប្រកួតអស់ពីសមត្ថភាពធ្វើយ៉ាងណាយកខ្សែវត្តជួញជាតិមួយទៅពួកឲ្យបានហើយស្រាប់ដីសង្ឃឹមគឺ50 50ផងហើយខ្ញុំខ្លាចមានអីក៏អស់គុណទៅ Gainsbury ទេព្រោះ Gainsbury គេតែងតែនាំអាកលាករគុណខ្មែរទៅឲ្យក្រៅប្រទេសចឹងណាជាចុងក្រោយក៏សូមអរគុណដល់ Gainsbury ដែលបានកាត់កម្មវិធីនេះឡើងដែលបាននាំកីឡាករគុណខ្មែរចេញទៅប្រកួតនៅក្រៅប្រទេសចឹងក៏អរគុណគាត់ខ្លាំងដែរមិនប្រាប់ការលះបង់របស់គាត់គឺបាទអរគុណខ្មែរល្បីល្បាញហ្នឹងហើយបាទអរគុណដូចគ្នាល្បីហើយជូនពរជោគជ័យខិតខំប្រឹងប្រែងអរគុណច្រើនអរគុណ